ឱសថសម្រាប់បំបត្តិការឈឺចាំនិងហើមក្រេចថ្លោះគីណាល់អ៊ីបុយសូមស្វាគមន៍ជាថ្មីមកកាន់វគ្គទី3នៃកម្មវិធីផលិតផលកម្ពុជានៅក្នុងវគ្គនេះខ្ញុំបាទមានព័ត៌មានសំខាន់ជាបន្តទៀតដែលនឹងជម្រាបជូនព័ត៌មានសំខាន់របស់យើងនៅពេលនេះគឺការធ្លាក់ចុះខ្លាំងនៃតម្លៃជ័រកៅស៊ូនៅក្នុងរយៈពេលប្រហែលឆ្នាំចុងក្រោយនេះបានធ្វើឲ្យកសិករនិងពាណិជ្ជករខ្លះសម្រេចបញ្ឈប់ការជីជ័រកៅស៊ូដោយសារមិនអាចទប់ទល់ទៅនឹងថ្លៃចំណាយទៅលើកម្មករបានកសិករដាំកៅស៊ូគ្រួសារនៅស្រុកព្រែកប្រសពខេត្តក្រចេះបានឲ្យដឹងថាការធ្លាក់ចុះនៃតម្លៃកៅស៊ូជាបន្តបន្ទាប់នាពេលបច្ចុប្បន្នបានបង្ខំឲ្យកសិករនិងពាណិជ្ជករដាំដំណាំកៅស៊ូជាច្រើនសម្រាប់ទុកដាំកៅស៊ូចោលមិនប្រមូលផលដោយសារតែការជីជ័រកៅស៊ូនាពេលនេះមិនអាចទូទាត់ទៅនឹងថ្លៃឈ្នួលពលកម្មរបស់កម្មករគ្រប់នោះទេលោកវ៉ាសុភាពជាកសិករដាំកៅស៊ូគ្រួសារជាង5ហិកតាបានត្អូញត្អែថាតម្លៃជ័រកៅស៊ូដែលលោកទើបតែលក់ចេញនាពេលថ្មីៗនេះបានធ្លាក់ចុះដល់កម្រិតទាបបំផុតគឺជ័រទឹកនៅក្នុង1តោនបានត្រឹមតែ400ដុល្លារសហរដ្ឋអាមេរិកតែប៉ុណ្ណោះទីផ្សារកៅស៊ូហ្នឹងគឺចុះថោកខ្លាំងណាស់បងអើយបាទបើសិនជាយើងជាយកមកបកកហើយយើងស្ងួតបន្តិចដកបានតែតោនប្រហែលជាបាន400ដុល្លារបងមួយតោនអានឹងកស៊ូបង្កឲ្យស្ងួតទៀតសល់តិចណាស់បាទហើយអ្នកខ្លះគេមានលុយគេអត់គេអត់ជាតែគេຕົកចោលមកបាទដោយសារវាអត់ចំណេញលោកអៀងណារុំអភិបាលស្រុកព្រែកប្រសពខេត្តក្រចេះបានឲ្យដឹងថាទោះបីជាតម្លៃកស៊ូធ្លាក់ចុះខ្លាំងធ្វើឲ្យអ្នកដាំកស៊ូជាច្រើនຕົកកស៊ូខ្លួនចោលមិនព្រមជាក៏ដោយប៉ុន្តែលោកសង្កេតឃើញថាมันមានកសិករណាម្នាក់កាប់ដាំកស៊ូចោលទៅដាំដំណាំផ្សេងនៅឡើយនោះទេលោកបានបន្តថាស្រុកព្រែកប្រសពបច្ចុប្បន្នមានផ្ទៃដីដាំកស៊ូប្រមាណជា4319ហិកតានៅក្នុងនោះកស៊ូដែលឲ្យផលមានប្រមាណ425ហិកតាទូនេះបើនិយាយពីដាំកស៊ូគឺល្អហ្មងបាទល្អមិនចាញ់អ្ដែងខាងដីកំហរប្រហែលទេអកការពីកស៊ូគឺបងប្អូនដាំស្វាយចន្ទីឥឡូវនេះអានេះខ្ញុំសូមជំរាបចាស់សូមជំរាបថាបញ្ហាកស៊ូនោះជាវាប្រឈមវាប្រឈមនឹងអដែនតម្លៃទីផ្សារណាអញ្ចឹងប្រជាពលរដ្ឋគាត់ត្រឹងដែរគាត់មិនតន់ដល់ថ្នាក់អីទៅកាប់កស៊ូដើម្បីដាំអីផ្សេងណាគឺគាត់នៅថែកស៊ូគាត់នៅឡើយទេក៏ប៉ុន្តែគាត់ថាគាត់ត្រឹងកស៊ូខ្លះដែលដល់ឆ្នាំចាក់ជោគឺគាត់អត់ចាក់ទេបើស្ទឹងគាត់ថាចាក់តែអត់រួចខ្លួនបើថ្លៃទីផ្សារវាទាបណាស់បាទជំវិញការធ្លាក់ចុះតម្លៃកស៊ូនេះដែរត្រូវបានកសិករវ៉ាសុភាពសំណូមពរឲ្យរដ្ឋាភិបាលជួយរកទីផ្សារឲ្យមានស្ថិរភាពដើម្បីជំរុញដល់ការដាំដំណាំកស៊ូឡើងវិញខ្ញុំសំណូមពរដល់រដ្ឋាភិបាលហើយនិងក្រុមហ៊ុនមួយចំនួនឲ្យរកទីផ្សារជូនជាប្រយោជន៍ចំពោះដំណាំកស៊ូហ្នឹងឲ្យមានតម្លៃអាចទទួលយកបានមិននេះតម្លៃសមរម្យអញ្ចឹងបងដើម្បីឲ្យអ្នកដែលដាំកស៊ូមានទឹកចិត្តដាំនៅពេលថ្ងៃក្រោយទៀតដើម្បីពង្រីកឲ្យវាបានល្អដើម្បីលើកកម្ពស់ដល់ផលិតកម្មកស៊ូនៅក្នុងស្រុកថ្មីៗនេះរដ្ឋាភិបាលបានចេញអនុក្រឹត្យមួយដើម្បីកែសម្រួលអត្រាពន្ធនាំចេញកស៊ូកាលពីថ្ងៃទី4ខែមីនានេះសម្តេចតេជោនាយករដ្ឋមន្ត្រីហ៊ុនសែនបានចុះហត្ថលេខាលើអនុក្រឹត្យមួយដោយសម្រេចកែសម្រួលពន្ធនាំចេញកស៊ូអនុក្រឹត្យនោះបានចែងថាបើតម្លៃនាំចេញកស៊ូនៅក្រោម1000ដុល្លារក្នុង1តោនមិនតម្រូវឲ្យមានការបង់ពន្ធនាំចេញនោះទេតែបើតម្លៃកស៊ូនៅក្រោម2000ដុល្លារក្នុង1តោនពន្ធនាំចេញគឺ50ដុល្លារនៅក្នុង1តោនតែបើតម្លៃកស៊ូមានតម្លៃក្រោម3000ដុល្លារនោះពន្ធនាំចេញគឺ150ដុល្លារនៅក្នុង1តោនហើយ200ដុល្លារសម្រាប់តម្លៃកស៊ូក្រោម4000ដុល្លារនៅក្នុង1តោនហើយបើលើសពី4000ដុល្លារនោះពន្ធនាំចេញគឺតម្លៃ300ដុល្លារនៅក្នុង1តោន
សូមបញ្ជាក់ថាតម្លៃកៅស៊ូស្ងួតសម្រាប់នាំចេញបច្ចុប្បន្នមានត្រឹមតែប្រមាណ $1,000 ប៉ុណ្ណោះនៅក្នុងមួយតោនហើយតម្លៃនេះបានធ្លាក់ចុះជាបន្តបន្ទាប់ចាប់តាំងពីឡើងកប់ពពករហូតដល់ជាង $4,200នៅក្នុងមួយតោនកាលពីចុងឆ្នាំ2010តំណែងនាំចេញជ័រកៅស៊ូក្រែបរបស់ក្រសួងពាណិជ្ជកម្មបានបង្ហាញថាកាលពីឆ្នាំ2015មានប្រមាណជា120,000តោនគឺមានការកើនឡើងជាង 31% បើធៀបទៅនឹងឆ្នាំ2014រីឯតម្លៃនៃការនាំចេញបានកើនឡើងប្រហែល 6% គឺកើនឡើងពី$155,000សហរដ្ឋអាមេរិកដល់$165,000សហរដ្ឋអាមេរិកទូតទេសជនជាទីគោរពនិងជាទីមេត្រីកម្ពុជាផលិតផលកម្ពុជានៅក្នុងសប្តាហ៍នេះបានឈានដល់ទីបញ្ចប់សូមថ្លែងអំណរគុណចំពោះលោកអ្នកដែលបានចំណាយពេលវេលាដ៏មានតម្លៃតាមដានកម្មវិធីនេះតាំងពីដើមរហូតដល់ចប់ជួបគ្នានៅសប្តាហ៍ក្រោយតាមពេលវេលានឹងម៉ោងដដែលសម្រាប់ពេលនេះខ្ញុំបាទរូឌីណារួមទាំងក្រុមការងារទាំងអស់សូមអរគុណសូមគោរពលា